ប្រិមត្តជាទីមេត្រីក្រសួងសុខាភិបាលបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន560នាក់ខណៈអ្នកជាសះស្បើយចំនួន537នាក់ក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី23ខែឧសភាឆ្នាំ2021នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការបន្តរកឃើញអ្នកឆ្លងកូវីដ -19 ថ្មីចំនួន560នាក់ខណៈអ្នកជាជំងឺចំនួន537នាក់បានជាសះស្បើយ សូមជម្រាបថាក្ត្រឹមប្រកថ្ងៃទី23ខែឧសភាឆ្នាំ2021កម្ពុជារកឃើញអ្នកឆ្លងកូវីដ -19 សរុបចំនួន25,205នាក់ក្នុងនោះអ្នកជាសះស្បើយចំនួន17,700នាក់និងស្លាប់សរុបកើនឡើងដល់176នាក់ ចាថ្ងៃនេះក្រសួងសុខាភិបាលបានបន្តរកឃើញអ្នកឆ្លង Covid-19 ទៀតហើយគឺចំនួន560អ្នកចម្ពោះតនន័យអ្នកស្លាប់កើនឡើងដល់ចំនួន177អ្នកផងដែរ Covid នៅកម្ពុជាมันតរស្រាក់ស្រានប៉ុន្មានឡើយដូច្នេះសូមបងប្អូនបន្តបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាពេលចេញតាមុខណាសូមប្រយ័ត្ន ហើយជាពិសេសនោះមានអាល់កុលទៅតាមខ្លួនជាតិញចាហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា